ខ្ញុំមានលទ្ធភាពប្រកសន្តិភាពត្រឹមតែកំឲ្យវាយគ្នាតែប៉ុណ្ណោះប៉ុន្តែសន្តិភាពផ្លូវចិត្តខ្ញុំអត់មានលទ្ធភាពទេសុំទោសលោកឯងចូលកราวโอเคត្រឡប់ទៅវិញប្រពន្ធរស់រឿងអត់មានសន្តិភាពផ្លូវចិត្តទេបាទ ខេកញ្ញរិតមកដល់មិនដឹងចូលកราวโอเคប្រមាណណាអូពីណាថាខៀវកញ្ញរិតមិនចូលកราวโอเคអាចចប់មកដូចមិនស្គាល់ខៀវកញ្ញរិតខ្ញុំថ្ងៃមុនខ្ញុំនិយាយលេងរឿងពេទៅពេបានទៅពេនោះរួចដោយរួចពីទងមើលចង្វាយខេតប្រមាណ អានឹងបេសកកម្មមកខេត្តកញ្ចេះសូមផ្ដាំទៅលោកជំទាវលោកជំទាវប្រពន្ធអភិបាលខេត្តទាំងឡាយហើយបើមានរឿងអីកុំបន្ទោសលោកអ៊ុនសែនទៅសោះតែថាមកពីទៅបេសកកម្មជាមួយនឹងសម្ដេចដីជូរនឹងហើយបានប្រដៃអញខូចខូចខ្លួនឯងសោះហើយមកកើតរឿងគេដែរកើតរឿង